ទេសនកិច្ចជនជាទីមេត្រីជាបន្តយងៀបមេចាសប្រចាំពីស្ថានភាពនៃជំងឺកូវីដ -19 នៅក្នុងប្រទេសថៃវិញម្ដងដែលនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះក្រសួងសុខាភិបាលថៃបានរាយការណ៍ពីការកើនករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន1,801ករណីនិងអ្នកជំងឺចំនួន15អ្នកទៀតបានស្លាប់នៅក្នុងរយៈពេលថ្ងៃស្អែកនេះនេះបតាមការចេញផ្សាយដោយសារព័ត៌មានថៃបង់កផ ក្រសួងសុខាភិបាលថៃនៅថ្ងៃច័ន្ទទី13ខែមីថុនាឆ្នាំ2022នេះបានរាយការណ៍ពីការកើនករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន1501ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបាទតាមការជំផ្សាយដោយសារព័ត៌មានថៃ Bangkok Post នៅក្នុងករណីឆ្លងថ្មីៗខាងលើនេះមានចំនួន1795ករណីគឺជាករណីឆ្លងនៅក្នុងស្រុកនិង6ករណីទៀតគឺជាករណីនាំចូលពីក្រៅប្រទេសការរីកការរើខើង ករណីឆ្លងថ្មីៗខាងលើអ្នកជំងឺចំនួន15អ្នកបំថើមទៀតក៏ត្រូវបានរាយការណ៍ថាស្លាប់ផងដែរនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះខណៈអ្នកជំងឺចំនួន2330អ្នកផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យក្រៅជាសាស្បៃគូបញ្ជាក់ផងដែរថារហូតមកដល់ពេលនេះប្រទេសថៃបានកាត់ត្រានៃករណីឆ្លងជំងឺ Covid-19 សរុបនៅទូទាំងប្រទេសចំនួន4លាន458,664ករណី នៅក្នុងនោះគឺមានអ្នកស្លាប់សរុបចំនួន3349នាក់និងអ្នកជាសះស្បើយឡើងវិញគឺមានចំនួន4.43លាននាក់ ក្រត្រមពេនិប្រទេថាត្រូវបានកេគណនេធាបានចាត់វត្តសំងបង្ការជំងឺកូវីដ19សរុបចំនួនជាង138លានដូសដោយនៅក្នុងនោះប្រជាជនចំនួនជាង56.59លាននាក់ឬស្មើនឹង81.1%នៃចំនួនប្រជាជនសរុបបានទទួលការចាក់យ៉ាងហើយណាស់មួយដូសនិងចំនួន52.65លាននាក់ឬស្មើនឹងប្រមាណ75.4%នៃចំនួនប្រជាជនសរុបបានទទួល cả chạm đồ chung rừng.